ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូ2បាទចែកជូនពុកម៉ែបងប្អូនទស្សនាបាទវីដេអូទី1តាក់ទងនឹងព្រះកែងជើងបាទចំណែកវីដេអូទី2តាក់ទងនឹងឆ្នាំជំនួយកម្លាំងបាទជួយឲ្យអូនតូចនឹងងើបស្ទុះស្ទៀររហ័សរហួនឡើងវិញអញ្ចឹងបើសិនជាបងប្អូនបរោះដែលកំពុងមានបញ្ហារឿងអត់ទួយរបស់គាត់នឹងតត់ទ្រោមបាទចុះខ្សោយបាទមិនងាយងើបដែរតែឆាប់ទន់ទៅវិញបាទថ្នាំបើកម្លាំងមួយនេះអាចជួយឲ្យបងប្អូនបាទមានកម្លាំងកំហែងដូចកាលពីអាយើងនៅវ័យកុមារអញ្ចឹងបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរខ្ញុំសូមណែនាំអំពីវិធីបាទព្យាបាលអាការៈដែលប្រេះកែងជើងបាទមិនថាប្រេះនៅរដូវណាទេបាទឲ្យតែបងប្អូនមានអាការៈប្រេះកែងជើងហ្នឹងគឺត្រឹមតែរយៈពេល4-10ថ្ងៃតែប៉ុណ្ណោះបាទអាការៈដែលប្រេះកែងជើងហ្នឹងនឹងបាត់ជារៀងរហូតបាទបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរបាទសូមអញ្ជើញទៅទស្សនាជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកផ្លែក្រូចឆ្មាដើម្បីយកមកព្យាបាលនឹងអាការៈប្រេះកែងជើងបាទបាទអញ្ចឹងមិនថាបងប្អូនបរិះឬបងប្អូនស្ត្រីទេឲ្យតែមានបញ្ហាប្រេះកែងជើងម្ដងហ្នឹងគឺមិនចង់កេងនៅក្នុងមុងហើយក៏មិនចង់ដណ្ដប់ភួយដែរបាទព្រោះអីកាលណាយើងដណ្ដប់ភួយតាក់នឹងកែងជើងបាទធ្វើឲ្យយើងមានការឈឺចាប់រីឯជើងមុងក៏ដូចគ្នាដែរបាទមិនហ៊ានកេងទៅក្បែរជើងមុងទេបាទធ្វើឲ្យជើងមុងហើយនឹងជើងរបស់យើងនឹងតាក់គ្នាទៅធ្វើឲ្យយើងគឺបាទដូចជាចាប់ហែកស្បែករបស់យើងអញ្ចឹងឈឺណាស់លោកអើយបាទអញ្ចឹងដំបូងបងប្អូនគ្រាន់តែយកផ្លែក្រូចឆ្មាចំនួន1ផ្លែមកយើងពុះវាជា2បាទហើយយើងយកបាទមួយចំហៀងនឹងមកយើងយកមកញីទៅលើត្រង់ចំណុចដែលមានការប្រេះបាទបងប្អូនខ្លះប្រេះបែកកាហែងដូចស្រែខែវាលស្រែខែប្រាំងអញ្ចឹងបាទអញ្ចឹងយើងញីយើងម៉ាស្សាបាទញីនៅលើចំណុចកែងជើងប្រេះហ្នឹងបាទឲ្យបាន10ទៅ15នាទីទៅហើយចាំបងប្អូនយកលេបាទលេលាបស្បែកលេអ្វីក៏បានដែរបាទมันកំណត់ថាលេលាបស្បែកឬមួយក៏លេការពារកម្ដៅថ្ងៃឬមួយក៏លេយីហោនេះយីហោនោះទេបាទឲ្យតែបងប្អូនមានក៏ប្រើទៅតែបើសិនជាយើងមិនមានលេបាទបងប្អូនអាចប្រើតែក្រូចឆ្មាទៅទេក៏បានដែរប៉ុន្តែវាអាចប្រើពេលវេលាយូរបន្តិចដែរបើសិនជាខ្ញុំកំណត់ឲ្យបងប្អូនត្រឹមតែរយៈពេល10ថ្ងៃអាចឡើងទៅ20ថ្ងៃអញ្ចឹងទេបាទបន្ទាប់ពីបងប្អូនបានលាបទឹកក្រូចឆ្មារយៈពេល4-10នាទីហើយចាំបងប្អូនលាបលេពីលើបាទលេហ្នឹងមិនបាច់ដាក់ច្រើនហូរហៀរទេបាទគ្រាន់តែយើងលាបឲ្យវាសពត្រង់ចំណុចកែងជើងយើងប្រេះនឹងទៅបានហើយបាទបាទអញ្ចឹងមួយថ្ងៃយើងធ្វើតែម្ដងបានហើយបាទពេលណាក៏បានដែរបាទបើយល់ល្អពេលយប់បាទពេលដែលបងប្អូនពុកម៉ែទាំងអស់គ្នាចូលទៅសម្រាប់ហ្នឹងយើងចាប់ផ្ដើមធ្វើទៅបាទព្រលឹមឡើងយើងដោះលាងធម្មតាទៅបាទបាទអញ្ចឹងឃើញថារយៈពេលតែមួយអាទិត្យឡើងទៅឬ10ថ្ងៃហ្នឹងគឺអាការៈដែលប្រេះបែកកាហែងដោយតែវាស្រែខែប្រាំងនឹងគឺបាត់តែម្ដងដូចគេបេះចឹងបាទលែងមានស្នាមប្រេះកាហែងទៀតហើយបាទបាទចឹងវីដេអូរបស់ខ្ញុំតាក់ទងនឹងប្រេះកែងជើងបាទមានតែប៉ុណ្្នឹងទេបាទសម្រាប់
ចែកជូនពុកម៉ែបងប្អូនអញ្ចឹងខ្ញុំឈានចូលទៅវីដេអូមួយទៀតបាទតាក់ទងនឹងថ្នាំប៉ូវកម្លាំងជំនួយអូនតូចយើងឲ្យរឹងមាំបាទងាយងាយទេបងប្អូនបងប្អូនគ្រាន់តែមានខ្ទឹមក្រហមបាទខ្ទឹមក្រហមហើយនឹងទឹកឃ្មុំតែពីរមុខតែប៉ុណ្ណោះបាទបងប្អូននឹងបានទទួលបាទធម្មពលបាទកម្លាំងកំហែងមានន័យថាកម្លាំងអូនតូចរបស់យើងនឹងស្ទុះងើបបាទខ្លាំងក្លាមកវិញប៉ុន្តែសូមបើកវងចោផងមិនមែនធ្វើមួយដងញ៉ាំម្ដងពីរដងបានផលភ្លាមនោះទេបាទបងប្អូនធ្វើបាទយ៉ាងហោចណាស់ក៏3ថ្ងៃទៅ5ថ្ងៃឡើងដែរទើបឃើញផលបាទគ្រូអីវាជាប្រភេទថ្នាំធម្មជាតិបាទមិនដូចថ្នាំបរទេសដាក់ភ្លាមបានភ្លាមទេបាទប៉ុន្តែបើបងប្អូនស្រឡាញ់សុខភាពបាទមិនចង់ប៉ះពាល់នឹងជាតិគីមីបងប្អូនប្រើខ្ទឹមក្រហមនេះទៅបាទមិនខុសបំណងទេធ្វើឲ្យអូនតូចយើងនឹងមានជីវិតជីវ៉ាឡើងវិញស្ទុះស្ទៀររហ័សរហួនឡើងវិញបាទព្រោះអីក្នុងខ្ទឹមក្រហមនេះវាមានប្រូតេអ៊ីនមួយបាទមានជាតិបាទទៅកាត់រំលាយខ្លាញ់នៅក្នុងសរសៃឈាមដែលរុំព័ទ្ធជុំវិញអូនតូចរបស់យើងហ្នឹងបាទវាទៅរំលាយខ្លាញ់រំលាយឈាមបាទដែលមិនសូវជាគេហៅថាលះបាទធម្មតាកាលណាតែយើងមានអារម្មណ៍បាទធ្វើឲ្យឈាមដែលបាញ់បាទចេញពីបេះដូងយើងទៅតម្រង់ទៅគោលដៅហ្នឹងគឺវាហូរបានលឿនធ្វើឲ្យអូនតូចយើងនឹងរឹងមាំតែបើសិនជាមានខ្លាញ់នៅកកស្ទះហើយគឺឈាមមិនអាចហូរទៅលះបាទហូរទៅបានលឿនក៏មិនងាយងើបស្ទុះស្ទាឡើងដែរបាទអញ្ចឹងខ្ទឹមក្រហមយើងយកមកធ្វើរបៀបម៉េចដំបូងបងប្អូនគ្រាន់តែយកខ្ទឹមក្រហមចំនួន1មើមបានហើយបាទបើមើមធំយើងដាក់1ទៅបើមើមតូចយើងដាក់2ទៅយើងហាន់ជាចំណិតស្ដើងស្ដើងទៅបន្ទាប់មកបងប្អូនរហូតមើលកូនចានមួយមកបាទយើងចាក់ទឹកឃ្មុំបាទចំនួន1ស្លាបព្រាបាយបានហើយយើងត្រាំបាទត្រាំយើងធ្វើពេលព្រឹកបាទយើងហូបពេលល្ងាចបាទមុនចូលគេងក៏បានឬមួយមុនប្រយុទ្ធក៏បានដែរបាទអញ្ចឹងសូមបញ្ជាក់ណាយើងមិនមែនធ្វើភ្លាមហូបភ្លាមទេបងប្អូនត្រាំសិនត្រាំបាទឲ្យបានមួយថ្ងៃសិនអញ្ចឹងចាំពេលល្ងាចចាំយើងយកមកទទួលទានអញ្ចឹងការទទួលទានបងប្អូនញ៉ាំទាំងអស់តែម្ដងណាកុំចោលមិនមែនញ៉ាំតែទឹកឃ្មុំកាខ្ទឹមក្រហមនេះយើងបោះចោលទេបាទយើងហូបទាំងអស់តែម្ដងបាទអញ្ចឹងយើងមួយថ្ងៃយើងធ្វើហូបម្ដងបាទមួយថ្ងៃធ្វើម្ដងអញ្ចឹងបងប្អូនខ្លះគាត់ឆ្ងល់ទេគាត់ថាគ្រូចុះបើខ្ញុំធ្វើឲ្យច្រើនច្រើនទៅហើយមួយថ្ងៃខ្ញុំហូបម្ដងបានអត់បាទអញ្ចឹងយើងកំណត់ទៅតាមបរិមាណហ្នឹងទៅឲ្យល្មមសមសួនគ្នាទៅមានន័យថាខ្ទឹមក្រហមមួយមើមធំយើងដាក់ទឹកឃ្មុំមួយស្លាបព្រាអញ្ចឹងបើសិនជាយើងធ្វើច្រើនយើងដាក់4 10ស្លាបព្រាអញ្ចឹងទៅហើយពេលបងប្អូនយកមកទទួលទានយើងញ៉ាំមួយថ្ងៃតែមួយស្លាបព្រាឬក៏2ស្លាបព្រាបានហើយបាទអញ្ចឹងយើងមានទឹកក្តៅអូនអូនហ្នឹងយើងញ៉ាំតាមក្រោយទៀតទៅបាទបាទឃើញថារយៈពេល3ថ្ងៃទៅ5ថ្ងៃអារម្មណ៍ដែលយើងដឹងហ្នឹងគឺមកឯងតែម្ដងបាទធ្លាប់តែអូនតូចมันងាយងើបมันងាយក្រោកហ្នឹងគឺចាប់ដើមងើបហើយឲ្យតែបានដាស់បាទឲ្យតែដាស់គេដឹងតែពីក្រោកហើយបាទបើมันក្រោកมันបានទេបាទចាប់កាច់កបាក់តែលើហ្នឹង
បាទចឹងអរគុណច្រើនបាទវីដេអូរបស់ខ្ញុំមាន2បាទទី1គឺឆ្នាំប្រេះកែងជើងទី2គឺឆ្នាំជំនួយកម្លាំងអូនតូចឲ្យងើបស្ទុះស្ទាឈាមរត់បានស្រួលឡើងវិញហ្នឹងបាទបានតែបញ្ចប់ត្រឹមនេះហើយហើយបើសិនជាបងប្អូនពុកម៉ែទាំងអស់គ្នាមានចម្ងល់ឬក៏ចង់បានមុខឆ្នាំណាមួយសូមខមមិនបាទឬមួយក៏ខលមកប្រាប់ខ្ញុំមកខ្ញុំនឹងធ្វើវីដេអូចែកជូនឲ្យបងប្អូនពុកម៉ែទាំងអស់គ្នាទស្សនាបាទហើយនៅពេលនេះខ្ញុំសូមជូនពរពុកម៉ែទាំងអស់គ្នាឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនអីសោះហើយសូមកុំភ្លេចជួយចុច like ចុច share ចុច subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីៗចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា